សួស្តីបងប្អូនអ្នកគ្នាសូមស្វាគមន៍មកកាន់ឆាណែល KH Money Online គេដែរហ្នឹងហើយដូចទៅតាមពាក្យសន្យាដែរជាមួយបងប្អូនអ្នកគ្នាខ្ញុំនឹងដកលុយជាមួយនឹងកម្មវិធីមួយនេះចំនួន10ដុល្លារគឺឥឡូវខ្ញុំបានធ្វើការដកជាមួយនឹងលុយ10ដុល្លារចេញពីកម្មវិធីហ្នឹងហើយអូខេអញ្ចឹងមុននឹងទៅប្រាប់បងប្អូនអ្នកគ្នាគឺខ្ញុំសូមបង្ហាញពីការចុះឈ្មោះបន្តិចសិនហ្នឹងហើយគឺហើយនៅក្នុងវីដេអូមួយហ្នឹងក៏ខ្ញុំបង្ហាញពីការរបៀបឆេងកាក់ដែរតែយើងចង់និយាយថាប្រមាណ1000កាក់បានយើងអាចឆេងលុយបានអញ្ចឹងណាអូខេអញ្ចឹងខ្ញុំនឹងប្រាប់នៅក្នុងវីដេអូមួយហ្នឹងទៀតអូខេអញ្ចឹងខ្ញុំនឹងប្រាប់បងប្អូនអ្នកគ្នាសម្រាប់សមាជិកថ្មីដែលគាត់ចង់រកលុយជាមួយនឹងកម្មវិធីហ្នឹងអូខេគឺខ្ញុំប្រាប់តិចតួចប្រាប់ពីរបៀបដាក់លេខកូដដើម្បីធ្វើម៉េចទទួលបានលុយ1ដុល្លារពីកម្មវិធីហ្នឹងហើយយើងធ្វើម៉េចមើលវីដេអូម៉េចយើងនឹងទទួលបាន1ដុល្លារចេញពីកម្មវិធីហ្នឹងមួយទៀតអូខេហ្នឹងហើយតោះឥឡូវកុំអោយខាត់ពីយូរសម្រាប់បងប្អូនថ្មីគឺកម្មវិធីហ្នឹងចង់និយាយថាគឺវាអត់ support នៅក្នុង Play Store ទេបងប្អូនអ្នកគ្នាគឺបងប្អូនអ្នកគ្នាទៅ down នៅក្នុងច្រក link ទេគឺមានតែលេខកូដទេបងប្អូនអ្នកគ្នាអូខេហ្នឹងហើយអញ្ចឹងបងប្អូនអ្នកគ្នាអាចដំឡើងនៅក្នុងជ្រោមហ្នឹងហើយគឺដំឡើងក្នុងជ្រោមបងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងឥឡូវខ្ញុំនឹងនាំបងប្អូនទាំងគ្នាទៅចង់និយាយថាខ្ញុំប្រាប់ពីរបៀបដំឡើងទីតួជាមួយនឹងកម្មវិធីហ្នឹងអូខេដោយសារខ្ញុំបានប្រាប់ហើយអូខេជាមួយនឹងកម្មវិធីហ្នឹងអូខេគឺវា support គឺបងប្អូនទាំងគ្នាមិនបាច់ធ្វើការដំឡើងក្នុងជ្រោមក៏បានដែរក៏បងប្អូនទាំងគ្នាដំឡើងកម្មវិធីហ្នឹងនៅក្នុងជ្រោមហើយគឺបងប្អូនទាំងគ្នាអាចចុចនេះចុចចូលទៅក្នុងកម្មវិធីមួយហ្នឹងទៅដើម្បីយើងដំឡើងជាមួយនឹងកម្មហ្គេមមួយហ្នឹងបានសម្រាប់ពេលវាអត់មាននៅក្នុង Play Store គឺវាអត់ support នៅក្នុង Play Store ទេគឺវាស្ដៀងនឹងពពួក website ដែរតែយើងអាចធ្វើការរកលុយចេញពីវាបានអូខេហ្នឹងហើយសង្ឃឹមថាបងប្អូនទាំងគ្នាយល់តោះឥឡូវយើងចូលដំឡើងជាមួយកម្មវិធីមួយហ្នឹងទាំងអស់គ្នាសម្រាប់សមាជិកថ្មីចឹងសមាជិកចាស់ខ្ញុំនឹងប្រាប់ពីរបៀបដកលុយជាមួយនឹងកម្មវិធីនឹងទៀតអូខេតើឥឡូវយើងចូលទៅដំឡើងតិចសិនហ្នឹងហើយក៏បងប្អូនអ្នកគ្នាតវងគឺវាអត់លោតពាក្យចឹងទេអូខេអូខេនៃតវងគឺបងប្អូនអ្នកគ្នាចូលមកកាន់កម្មវិធីនឹងតវងគឺវាលោតជាទម្រង់បែបនេះគឺបងប្អូនអ្នកគ្នាចុចកន្លែងប៊ូតុងសើចកន្លែងនៃខ្ញុំវាខាងក្រោមហ្នឹងអូខេគឺបងប្អូនអ្នកគ្នាច្បាស់ជាឃើញហ៎ចាំបងប្អូនអ្នកគ្នាយកអាឈ្មោះហ្គេមមួយហ្នឹងមកគឺយើងយកមកផាសនៅកន្លែងហ្នឹងមកអូខេចុចសើចវាមកនេះគឺវានៅខាងលើហ្នឹងតែម្ដងគឺវាដំឡើងនៅក្នុង Play Store ចឹងបងប្អូនអ្នកគ្នាគឺបងប្អូនអ្នកគ្នាក៏ចុច Install ឡើងនេះមកជាការស្រាច់ហើយហើយយើង Install ម្ដងទៀតមកអញ្ចឹងវាមាននៅក្នុង Screen ទូរស័ព្ទរបស់យើងតែម្ដងបើយើងអត់ Install ពីរដងទេគឺវាអត់មាននៅក្នុងទូរស័ព្ទរបស់យើងទេទោះបីយើងដំឡើងនៅកន្លែងនេះចុច Install វាម្ដងក៏ដោយអូខេចឹងសង្ឃឹមថាបងប្អូនអ្នកគ្នានឹងយល់ជាមួយនឹងការដំឡើងពីកម្មវិធីមួយហ្នឹងអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរខ្ញុំទៅដកលុយជាមួយកម្មវិធីមួយហ្នឹងតែម្ដងហើយនឹងប្រាប់ពីរបៀបដាក់លេខកូដសម្រាប់សមាជិកថ្មីទាំងអស់អូខេគឺលេខកូដរបស់ខ្ញុំដាក់លើវីដេអូមួយហ្នឹងសម្រាប់សមាជិកថ្មី complete ជួយយកដាក់ម្នាក់មួយផងអូខេហ្នឹងហើយតើឥឡូវយើងចូលតែម្ដងទៅចូលទៅក្នុងកម្មវិធីមួយហ្នឹងអូខេគឺឥឡូវខ្ញុំមានលុយចំនួន9ដុល្លារចុច10សែនអូខេគឺ
ចឹងលុយនេះគឺលុយរបស់ខ្ញុំមាន9ដុល្លារចុច10សេនហើយលុយឥឡូវនេះដុល្លារទៀតបងប្អូនអ្នកគ្នាគឺចំនួនកាក់ច្រើនមែនទែនទើបយើងបាន1ដុល្លារចឹងមុននឹងឈានទៅការដកខ្ញុំនឹងប្រាប់សមាជិកថ្មីដែលក៏អត់តន់ដឹងពីរបៀបដាក់លេខកូដធ្វើម៉េចទទួលបាន1ដុល្លារគ្រាន់តែបងប្អូនអ្នកគ្នាចុចតាមសញ្ញាព្រួញខ្ញុំគូសកន្លែងនឹងមកអូខេចឹងយកលេខកូដនៅលើវីដេអូហ្នឹងយកមកដាក់កន្លែងនឹងមកអូខេគឺលេខកូដខ្ញុំនៅលើវីដេអូហ្នឹង complete យកមកដាក់កន្លែងនឹងមកនឹងទទួលបាន1ដុល្លារភ្លាមៗចេញពីកម្មវិធីមួយហ្នឹងអូខេចឹងកម្មវិធីមួយហ្នឹងដកលុយចាប់ពី10សេនរហូតដល់50ដុល្លារបងប្អូនអ្នកគ្នាហ្នឹងហើយបញ្ជាក់បងប្អូនអ្នកគ្នាសម្រាប់សមាជិកថ្មីហ្នឹងហើយគឺដកលុយពី10សេនរហូតដល់50ដុល្លារអូខេនេះបងប្អូនអ្នកគ្នាសម្រាប់សមាជិកថ្មីឲ្យគាត់បានឃើញឡើងដកលុយហ្នឹងហើយតើឡើយខ្ញុំទៅប្រាប់បងប្អូនអ្នកគ្នាអូខេពីរបៀបឆេងកាក់មកគឺបងប្អូនអ្នកគ្នាចុចទៅលើកាក់រូបកាក់ហ្នឹងទៅហើយកន្លែងនេះគឺបងប្អូនអ្នកគ្នាចុចពីខាងក្រោមនេះអូខេហើយហ្នឹងហើយគឺកន្លែងនេះគឺវាងលោតហើយពីរបៀបឆេងកាក់គឺខ្ញុំទទួលបាន1ដុល្លារចុច7សេនអញ្ចឹងបងប្អូនអ្នកគ្នាចុចកន្លែងនេះទៅអូខេហើយបងប្អូនអ្នកគ្នាចុចដានទៅជាការស្រាច់ហើយអូខេឥឡូវខ្ញុំបានចុចហើយខ្ញុំចុចបដូរចំនួនកាក់ហើយអូខេឥឡូវគឺលុយខ្ញុំឡើងបាន10ដុល្លារសម្រាប់បងប្អូនបងប្អូនគ្នាអត់តន់ចេះពីរបៀបឆេងកាក់អូខេអញ្ចឹងមួយទៀតខ្ញុំនឹងប្រាប់សម្រាប់សមាជិកថ្មីឲ្យគាត់ចង់និយាយថាគាត់អត់ចេះណែនាំមិត្តភ័ក្តិចេះយកលេខកូដឲ្យគេដាក់អញ្ចឹងទៅក៏បងប្អូនបងប្អូនគ្នាអាចរកជាមួយនឹង point free បានគឺបងប្អូនអ្នកគ្នាចុចឡៃវីដេអូឡៃនេះគឺខ្ញុំប្រាប់សមាជិកថ្មីដែលសមាជិកចាស់គាត់ដឹងហើយគឺហ្នឹងហើយក៏អាចមើលបានហើយអត់អីទេហ្នឹងហើយចុចឡៃហ្នឹងទៅហើយចុចពាក្យឡៃនេះទៅអូខេគ្រាន់តែបងប្អូនអ្នកគ្នាធ្វើការមើលនេះជាមួយនឹងវីដេអូរបស់គេគឺវីដេអូបែបហ្នឹងហើយគឺបងប្អូនអ្នកគ្នាអាចស្រឡាញ់មើលមើលខាងក្រោមនេះគឺឡៃនៃខ្ញុំគូសនេះក្បាលដំបងហូតដល់វាដើរចប់នេះគឺយើងនឹងទូបានកដោរបស់គេគឺ2កដោរលើកទី1យើងបាន2កដោរលើកទី2គឺយើងបានតែមួយកដោរឯងឥឡូវខ្ញុំធ្វើការមើលចប់សិនតោះឥឡូវយើងមើលតែនិយាយថាតើយើង play វីដេអូដែរបានជាមួយនឹងនីតិរបស់គេគេដើរអូខេអញ្ចឹងខ្ញុំធ្វើការមើលឲ្យបងប្អូនបងប្អូនគ្នាបានទស្សនាសិនអូខេឥឡូវខ្ញុំធ្វើការមើលវីដេអូផ្សេងទៀតចឹងច្បាស់ជាវានឹងដើរអញ្ចឹងនេះដើរនីតិនៅកន្លែងនេះគឺយើងនឹងទទួលអូខេហ្នឹងហើយគឺយើងអាចធ្វើការមើលបានអូខេដូចពាក្យសន្យារបស់ខ្ញុំអញ្ចឹងគឺខ្ញុំនឹងដកចំនួនលុយ10ដុល្លារចូលទៅកាន់ PayPal របស់ខ្ញុំគឺរយៈពេល1ថ្ងៃគឺវានឹងបាញ់ចូលទៅក្នុង PayPal របស់យើងហើយបងប្អូនបងប្អូនអ្នកគ្នាអញ្ចឹងនេះបងប្អូនអ្នកគ្នាគឺនេះកដោទី1នៅពេលដែលយើងបានគឺលុតបែបហ្នឹងអញ្ចឹងខ្ញុំនឹងប្រាប់ពីរបៀបថាធ្វើម៉េចបានផយហ្នឹងអញ្ចឹងបងប្អូនអ្នកគ្នាគ្រាន់តែចុចលើរូបកដោហ្នឹងទៅអញ្ចឹងវាច្បាស់ជាបង្ហាញទៅលើ4កដោហ្នឹងហើយអញ្ចឹងកដោនេះគឺកដោសម្រាប់យើងបានផយអញ្ចឹងកដោនេះវាបានផយផងបានទាំងលុយផងនេះ
រូបភាពនេះអូខេនៅពេលវាដើរចង់និយាយថាឥឡូវខ្ញុំបញ្ជាក់ទៀតហើយកាដូនេះក៏យើងបាន point បានអីដែរហើយកាដូនេះកាដូសម្រាប់ណែនាំមិត្តភ័ក្តិទទួលបាន point free free អញ្ចឹងខ្ញុំទទួលបានទាំងអស់ហ្នឹងក៏មកពីបងប្អូនទាំងគ្នាដែរដែលបានជួយដាក់លេខកូដខ្ញុំអ្នកមួយហើយក៏អរគុណច្រើនដែរដែលឆ្លាញ់គ្រប់គ្រងនៅក្នុង channel របស់ខ្ញុំហ្នឹងហើយអូខេគឺបងប្អូនទាំងគ្នាគ្រាន់តែចុចទៅលើរូបកាដូនេះទៅហ្នឹងហើយប៉ះវាមួយទៅគឺយើងនឹងទទួលបានមួយ100កាក់ឬក៏200កាក់ទៅតាមនឹងទៅខ្ញុំអត់ដឹងដែរគឺយើងទទួលបានទៅតាមនឹងអូខេហ្នឹងហើយនេះបើសិនជាយើងទទួលបានកាត Amazon ហ្នឹងគឺយើងសន្សំរហូតទៅអូខេគឺយើងសន្សំនៅកន្លែងនេះចំនួននៃការកំណត់ពេញនៅក្នុងកាត Amazon ហ្នឹងវាចំនួនកន្លែងនេះ120បងប្អូនទាំងគ្នាអញ្ចឹងយើងទៅបាន95នេះរបស់គេនឹងទេតោះតែយើងគ្រប់120ហ្នឹងបានយើងអាចធ្វើការចង់និយាយថាធ្វើការបើកជាមួយនឹងការកោសកាតនៅក្នុងហ្នឹងនៅពេលដែលយើងកោសទៅវាមានសំណាងសំណាងមកទទួលបានលុយផងកាក់ផងបងប្អូនទាំងគ្នាតែយើងមានសំណាងបើកបានតែម្ដងទេនៅពេលដែលយើងប៉ះទៅលើរូបមួយណាដែលពេញនៅក្នុងចំណោមរូបទាំង5ហ្នឹងបងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងនៃបងប្អូនទាំងគ្នាដបងគឺមកចូលបើកកន្លែងនឹងផងទៅគឺនឹងទទួលបាន1ដុល្លារ free free ទៀតវាអាស្រ័យលើសំណាងបងប្អូនទាំងគ្នាទេគឺមិនមែនមានតែ1ដុល្លារទេ3ដុល្លារក៏មាន10ដុល្លារក៏មានដែរបងប្អូនទាំងគ្នាខ្ញុំមិញគឺខ្ញុំប៊ីសបាន10ដុល្លារគឺខ្ញុំបើកបានតែ50សេនទេបងប្អូនទាំងគ្នាឥឡូវខ្ញុំធ្វើការដោជាមួយនឹងនេះគឺខ្ញុំទទួលបាន10ដុល្លារអញ្ចឹងខ្ញុំក៏អាចធ្វើការដកលុយចេញពីកម្មវិធីនឹងដែរអញ្ចឹងសម្រាប់នៃការរកផាញ់ដូចតែខ្ញុំបានបញ្ជាក់អញ្ចឹងគ្រាន់តែបងប្អូនមើលវីដេអូហ្វ្រីហ្វ្រីជាមួយនឹងកម្មវិធីនឹងគឺអាចដកលុយបានពិតបងប្អូនទាំងគ្នាអញ្ចឹងក៏ខ្ញុំបានដកលុយចេញពីកម្មវិធីមួយនឹងដូចជា5ដុល្លារម្ដងហើយអញ្ចឹង10ដុល្លារនេះបើសិនជាខ្ញុំដកបានខ្ញុំនឹងផុសនៅក្នុង YouTube របស់ខ្ញុំគឺផុសជារូបភាពទេតែខ្ញុំផុសឲ្យបងប្អូនទាំងគ្នាបានថាខ្ញុំបានដកលុយបានពិតមែនអូខេអូខេអញ្ចឹងសង្ឃឹមថាបងប្អូនទាំងគ្នានឹងយល់ពីរបៀបលេងសម្រាប់សមាជិកថ្មីអូខេពីរបៀបដាក់លេខកូដ A1 គឺបងប្អូនទាំងគ្នាយល់ហើយធ្វើម៉េចបាន1ដុល្លារតើឥឡូវកុំឲ្យខាតពេលយូរខ្ញុំនឹងនាំបងប្អូនទាំងគ្នាទៅដកលុយទាំងអស់គ្នាតែម្ដងបងតបងប្អូនទាំងគ្នាឆ្លាច់ទៅលើលែងរុកលុយរបស់យើងមិនទៅគឺរុកលុយនេះយើងប៉ះទៅលើរុកលុយរបស់យើងនៅយើងបានហ្នឹងទៅហើយយើងបងប្អូនទាំងគ្នាសូមឆ្លាច់ទៅលើរុកលុយដែលយើងមាននៅខាងលើនេះអូខេគឺយើងមាននៅកន្លែងនេះគឺបងប្អូនទាំងគ្នាអាចឆ្លាច់បានខ្ញុំមាន10ដុល្លារអញ្ចឹងខ្ញុំឆ្លាច់លើរុក10ដុល្លារអញ្ចឹងនៅពេលនៃកណ្ណីដែលយើងដកឧមាថាដក5យើងដកធប់ដកបាន5ដុល្លារគឺវាលោតបានតែម្ដងទេបងប្អូនទាំងគ្នាយ៉ាងនិយាយធ្វើម៉េចសន្សំឲ្យលើសឧមាថាពីមុនខ្ញុំដកបាន5ដុល្លារឥឡូវខ្ញុំសន្សំម៉េចឲ្យបាន10ដុល្លារមកខ្ញុំអាចធ្វើការដកបានអញ្ចឹងវាក្រោយតើ15ដុល្លារមកខ្ញុំអាចដកបានតែខ្ញុំអាចដកបាន10សេនទៀតតែខ្ញុំអត់ដកបងប្អូនទាំងគ្នាខ្ញុំធ្វើម៉េចខ្ញុំចាំដកលុយធំធំហ្មងអូខេអញ្ចឹងខ្ញុំធ្វើការដកក៏បងប្អូនឆ្លេចលើនឹងទៅអូខេគឺបងប្អូនទាំងគ្នាចុចពាក្យថានេះទៅហើយកន្លែង Gmail ហ្នឹងគឺខ្ញុំអត់ធ្វើការបង្ហាញបងប្អូនទាំងគ្នាទេអូខេអធិស្ឋានផងកន្លែង Gmail ហ្នឹងប
បងប្អូនអ្នកនេះចុច like ពាក្យនឹងតើអូខេគឺយើងរងចាំតិចទៅអញ្ចឹង like នេះគឺខ្ញុំបានធ្លាប់ដកម្ដងណាបងប្អូនអ្នកនេះគឺខ្ញុំដកបាន5ដុល្លារតែឥឡូវអញ្ចឹងខ្ញុំដក10ដុល្លារទៀតហើយគឺវាបានតែ9ដុល្លារចុច75សេនទេអូខេគឺយើងក្រោយពីហ្នឹងយើងសល់ប្រហែលនេះទៀតអញ្ចឹងទៅអញ្ចឹងយើងចាំរយៈពេលមួយថ្ងៃគឺយើងនឹងទទួលបានលុយហ្នឹងហើយអូខេគឺងាយងាយទេបងប្អូនទាំងអស់គ្នាហ្នឹងហើយអញ្ចឹងខ្ញុំនៅសល់តែ17សេនទេដោយសារតែគេមានការកាត់ថ្លៃសេវា25សេនអូខេតែអត់បញ្ហាទេគឺកាត់ប៉ុណ្ណឹងក៏អត់បញ្ហាដែរអូខេឥឡូវខ្ញុំបានបាញ់ទៅ PayPal របស់ខ្ញុំហើយចឹងដូចតែខ្ញុំបានបញ្ជាក់បងប្អូនបងប្អូនទាំងគ្នាចឹងនៃការរកលុយជាមួយនឹងកម្មវិធីហ្នឹងងាយងាយហើយរកលុយបាន free free គឺអត់មានចំណាយដើមទុនអីហើយក៏អត់ហត់រកចង់និយាយថាក៏អត់ហត់ដូចជាកម្មវិធីផ្សេងអូយើងខំប្រឹងលេខកាត់មកបានមួយសេន2សេនគឺនេះគឺស្រួលទេដូចជាការផ្សងសំណាងមួយនៅក្នុងកម្មវិធីហ្នឹងចឹងយើងសុកសុកអូម៉ាថាយើងរក point ឬក៏រក point នៅក្លោនណាមួយបាននៅចំណោមទាំង5ហ្នឹងវាពេញនៅចំណោមណាមួយអូខេបងប្អូនទាំងគ្នាបើកទៅក្នុងហ្នឹងទៅអាចមានសំណាងរហូតដល់បាន10ដុល្លារទៅយើងដក10ដុល្លារបាទងាយងាយហើយយើងអាចឆេញទៅ PayPal របស់យើងបង្កើត PayPal មួយមកមានស្អីគឺ PayPal គឺមាននៅក្នុង YouTube ទាំងអស់តាគឺនៅក្នុង channel របស់ខ្ញុំក៏មានដែរបងប្អូនទាំងគ្នាបើបងប្អូនទាំងគ្នាអត់ចេះបង្កើត PayPal អូខេអាចចូលទៅក្នុង channel របស់ខ្ញុំចូលទៅបង្កើត PayPal ភ្លាមហ្នឹងហើយងាយងាយហើយនិយាយទៅគឺចេះបង្កើតបាន 100% តែម្ដងគឺអត់បាក់ទេហើយបងប្អូនទាំងគ្នាអាចដកលុយមួយចាយនៅស្រុកខ្មែរបានទៀតអត់មានអីបាក់ទេបងប្អូនទាំងគ្នាសំខាន់ឲ្យតែបងប្អូនទាំងគ្នាមានលុយហ្នឹងហើយគឺឲ្យតែមានលុយគឺយើងអាចធ្វើការដកបានហ្នឹងហើយយើងអាចធ្វើការចាយវាយបាននៅស្រុកខ្មែរបានដូចគេដូចឯងហ្នឹងហើយអញ្ចឹងជាមួយនឹងវីដេអូមួយហ្នឹងហ្នឹងហើយខ្ញុំលើកទឹកចិត្តសម្រាប់សមាជិកថ្មីហ្នឹងហើយដែលគាត់ចង់រកលុយជាមួយនឹងអនឡាញហ្នឹងហើយកុំអស់សង្ឃឹមធ្វើម៉េចខំរកលុយទាំងអស់គ្នាហ្នឹងហើយគឺរកលុយបានច្រើនគឺយើងក៏សប្បាយចិត្តដែរហ្នឹងហើយជាមួយនឹងការរកលុយអញ្ចឹងណាបងប្អូនទាំងគ្នាហ្នឹងហើយដូចជាការណែនាំរបស់ខ្ញុំពីរបៀបដកលុយហើយពីរបៀបប្រាប់ពីរបៀបឆេង point ជាមួយនឹងកម្មវិធីមួយហ្នឹងអូខេបើសិនជាមានកំហុសខុសឆ្គងនៅចំណុចកន្លែងណាមួយសូមអធិស្ឋានពីបងប្អូនទាំងគ្នាផងហ្នឹងហើយរាល់ការនិយាយរបស់ខ្ញុំវាតែងតែមានខុសតែខ្ញុំអត់ដឹងតើតើបងប្អូនទាំងគ្នាស្ដាប់ទៅហើយមានចំណុចកន្លែងណាខ្វះខាតអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបានហ្នឹងហើយខ្ញុំនឹងកែប្រែរាល់ចំណុចខ្វះខាតរបស់ខ្ញុំអូខេហ្នឹងហើយសម្រាប់សមាជិកថ្មីដែលគាត់អត់ទាន់បានជួយចុច Subscribe ហើយគាត់ចង់ចុច Subscribe កុំភ្លេចជួយចុចម្នាក់មួយផងដើម្បីតាមដានហ្នឹងហើយរាល់វីដេអូដែលថ្មីថ្មីនៅក្នុង Channel របស់ខ្ញុំគឺតាក់ទងពីការរកលុយ game online ទាំងអស់អូខេហ្នឹងហើយសង្ឃឹមថាបងប្អូនទាំងគ្នានៅតែគាំទ្រនៅឆ្លាញ់ចូលចិត្តនៅក្នុង Channel របស់ខ្ញុំហ្នឹងហើយជួបគ្នានៅវីដេអូដែលថ្មីទៀតLike a hell cut.